បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះសូមអញ្ជើញទស្សនាមាន់ព្រៃរបស់ខ្ញុំចិញ្ចឹមវាបានមួយឆ្នាំជាងហើយបងប្អូនកាលនោះតាក់បានមកពីភ័យភ្នំថ្ងៃនេះមកដាក់ចំណីឲ្យវានេះហើយដាក់តកៅដាក់ AVC ទៅពីមុនអូយពិបាកចិញ្ចឹមតែឥឡូវយើងដាក់ទៅវាសាំងមានអីសាំងមួយមនុស្សហេតាបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាច chat បានបងប្អូនធ្វើជាបាធុងបាអីអាចចរចាតម្លៃក្នុង Facebook ក៏បានក្នុង YouTube នេះក៏បានអត់អីទេពុកម៉ែបងប្អូនហើយនៅវីដេអូក្រោយខ្ញុំនឹងថតមាន់ព្រៃខ្ញុំដែលច្រើនទៀតមានអាមួយឈាមពីរឈាមហើយនឹងបាធុងមាន់ព្រៃខ្ញុំហើយប្រចាំធុងបងប្អូនចង់ដឹងរបៀបចិញ្ចឹមតើវាឲ្យវាសាំងហ្មងបងប្អូនអាចទស្សនាវីដេអូនេះឲ្យដល់ចប់ទៅអឺនឹងដឹងហើយហើយវគ្គក្រោយៗទៀតខ្ញុំនឹងថតមាន់នេះឲ្យច្រើនហើយជួយ comment ខាងក្រោមពុកម៉ែបងប្អូនដែលអ្នកដែលស្រឡាញ់មាន់ធ្នាក់ទាំងអស់គ្នាកុំភ្លេចចូល comment ខាងក្រោមផងតើមាន់នេះមិនដែរ